បាទសូមស្វាគមន៍មកកាន់វីដេអូថ្មីបន្តទៀតដែលយើងនឹងសិក្សាទៅលើចំណុចទី 1.1.3 listen and repeat បាទអញ្ចឹងមុននឹងយើងសិក្សាទៅដល់ចំណុចនោះយើងសិក្សាទៅលើ vocabulary សិនបាទអញ្ចឹង vocabulary របស់យើងគឺមានប៉ុន្មានពាក្យនេះអញ្ចឹងយើងទៅដឹងនៅចំណងជើងរបស់យើងសិនគឺ chapter 1 យើងប្រែថាជំពូកទី1 at a new school បានន័យថានៅឯសាលាថ្មីមួយបាទ unit 1 គឺមេរៀនទី1 meeting new friend យើងប្រែថាការជួបមិត្តថ្មីបាទការជួបមិត្តភ័ក្តិថ្មីអញ្ចឹង vocabulary របស់យើងប្រែថាវគ្គស័ព្ទដែលយើងហៅពាក្យកន្លឹះពាក្យដែលយើងត្រូវយល់ដឹងបាទអញ្ចឹងដូចជា hi យើងប្រែថាសួស្តី hello ក៏សួស្តីដែរបាទអញ្ចឹង hi យើងប្រើសម្រាប់មិត្តភ័ក្តិដែលយើងជិតស្និទ្ធ hello យើងប្រើសម្រាប់មិត្តភ័ក្តិដែលយើងទើបតែស្គាល់ថ្មីឬក៏ចាស់ទុំអីចឹងទៅបាទអញ្ចឹង name យើងប្រើតែឈ្មោះ ឈ្មោះ year យើងប្រើតែឆ្នាំ old យើងប្រែថាអាយុ Cambodia ប្រែថាប្រទេសកម្ពុជា my របស់ខ្ញុំ grade យើងប្រែថាថ្នាក់បាទថ្នាក់រៀនណាអញ្ចឹងយើងចូលទៅមេរៀនរបស់យើងតែម្ដងគឺយើងសិក្សាទៅលើ active script 1.1.3 listen and repeat អញ្ចឹងនៅក្នុងសៀវភៅរបស់យើងគឺ listen and repeat បាទឲ្យយើងស្ដាប់និងថាតាមអញ្ចឹង listen យើងប្រែថាស្ដាប់ repeat យើងប្រែថាតាមអូខេអញ្ចឹងគឺមានតារាអញ្ចឹងនេះគឺជាចំណុច 1.3 របស់យើងតារា hi hello និង hello គឺមានអត្ថន័យដូចគ្នាដែលយើងប្រែថាសួស្តី my name is Dara តែឈ្មោះរបស់ខ្ញុំគឺតារា I am Dara ខ្ញុំគឺតារាអញ្ចឹងអត្ថន័យវាដូចគ្នាឃើញទេ My name is Dara ឈ្មោះរបស់ខ្ញុំគឺ Dara I am Dara ខ្ញុំគឺ Dara I am 15 years old ដែលខ្ញុំមានអាយុ13ឆ្នាំ I am from Cambodia ខ្ញុំមកពីប្រទេសកម្ពុជា I am in grade 7 បាទ I am in grade 7 ខ្ញុំរៀននៅថ្នាក់ទី5 2អូខេយើងសិក្សាទៅលើចំណុចទី4គឺ 1.3 ដូចគ្នា Are you ready យើងប្រែថាតើអ្នករួចរាល់ហើយឬនៅបាទ introduction អានេះមិនមែន introduction នេះគឺ introduce យើងអាន introduce បើសិនជាមាន tion យើងអានថា introduction អញ្ចឹងនៅចំណុចនេះគឺ introduce បានថាការណែនាំ yourself យើងប្រែថាខ្លួនរបស់អ្នកដែលខ្លួនយើងផ្ទាល់បាទ in your យើងប្រែថារបស់អ្នក small group កូនក្រុមបាទអញ្ចឹង introduce yourself in your small group បានថាការណែនាំខ្លួនរបស់អ្នកទៅកូនក្រុមរបស់អ្នក small យើងប្រែថាតូច small group អញ្ចឹងយើងប្រែថាកូនក្រុមបាទ Are you ready តើអ្នករួចរាល់ហើយឬនៅ Introduce yourself in your small group ការណែនាំខ្លួនរបស់អ្នកទៅកូនក្រុមរបស់អ្នកអូខេអញ្ចឹងនេះជាចំណុចដែលយើងត្រូវចងចាំ remember យើងមើលនៅលើសៀវភៅប៉ុមរបស់យើងគឺមានហើយ remember យើងណែនាំខ្លួនរបស់យើងថា my name is Dara តែឈ្មោះរបស់ខ្ញុំគឺ Dara my name Dara អញ្ចឹងនេះគឺជាទម្រង់វែងតែ long form និង short form my name is បាទ my name is Dara my names អញ្ចឹងយើងបញ្ចេញនៅខ្យល់ Dara ឈ្មោះរបស់ខ្ញុំគឺ Dara I am 15 years old យ៉ាង I am 15 years old
ខ្ញុំមានអាយុ13ឆ្នាំដូចជា I'm 15 years old បាទតម្រងវែងតម្រងខ្លី long form and short form I am from Cambodia ខ្ញុំមកពីប្រទេសកម្ពុជា I'm from Cambodia បាទអញ្ចឹងតម្រងវែងនិងតម្រងខ្លីអញ្ចឹងយើងចាំទាំងអស់គ្នា I am និង am នេះគឺវាដូចគ្នាអូខេតែមួយតម្រងវែងមួយតម្រងកាត់អញ្ចឹងយើងទៅដឹងអំពីចំណុចសំខាន់ដែលយើងត្រូវចងចាំគឺ I have ស្មើនឹង I have am ទៅជា I am we are ស្មើនឹង we are they are done ស្មើនឹងពាក្យ do not បាទអញ្ចឹងសម្រាប់វីដេអូខ្លីមួយនេះបើសិនជាមានការខុសឆ្គងយ៉ាងណានោះក៏សូម comment នៅក្រោមវីដេអូដើម្បីធ្វើការរិះគន់ដើម្បីស្ថាបនាទាំងអស់គ្នាបាទអញ្ចឹងក៏សូមអរគុណនិងសូមគោរពលា